ជាមួយនឹងសិប្បកម្មសុខាសុខ តែងតែនាំរបស់ថ្មី នាំរបស់ពិសេស នាំរបស់ VIP នាំរបស់ដែលល្អល្អជូនពុកម៉ែបងប្អូនជានិច្ច។ លឹកតុកបាយទាំងអស់នេះជាអវ៉ាន់ថ្មី ទើបតែចូលស្តុកថ្មីក្តៅក្តៅ ទើបតែឈូសឆាយដោះខាត់ហើយបងបង។ ឥឡូវដោះសម្អាតកាយដើម្បីឲ្យបងបងងាយស្រួលអញ្ជើញមកមើលផ្ទាល់តែម្ដង មានបញ្ហាកន្លែងណាហ៊ានធានាជូនតែម្ដង គឺប្រាប់ត្រង់ត្រង់អត់លាក់បាំងទេបងបង ឈើទុកឆៅឲ្យបងបងមកអញ្ជើញមើលផ្ទាល់ អត់មានបាញ់ថ្នាំឲ្យគូកយ៉ៅឡើងទេ។ ចំពោះតម្លៃសន្លឹកតុក បងបងចង់បានថ្លៃក៏មាន តម្លៃពិសេសក៏មាន តម្លៃធម្មតាក៏មាន តម្លៃធូរក៏មានដែរ។ សំខាន់បងបងស្រឡាញ់ជ្រើសរើសយកសន្លឹកមួយណា តម្លៃទៅតាមសន្លឹកមួយមួយដែលបងជ្រើសរើស មើលទៅតាមຂະຫນាតសាច់ឈើជាមួយនឹងកាយ៉ៅ។ ចំពោះឯតម្លៃវិញ បងបងអាចចំណេញទៅ30 40%តែម្ដង ព្រោះអីសន្លឹកតុកនេះពីមុនមួយមួយស្អាតបែបនេះគឺថ្លៃណាស់បងបង ឥឡូវនេះយើងទិញមកធូរលក់តម្លៃធូរជូនបងបងតែម្ដង។ បងបងដែលចង់បានសន្លឹកតុកស្អាតស្អាត កុំភ្លេចតាក់ទងជាមួយសិប្បកម្មសុខាសុខផ្ទាល់បាន។